ប uh, ្រេមចេតេមិត្ឫក៏ក្រើកពិភព K-pop ហាយបាទជីមីនមកទំនងអាចសហការជ្រៀងរួមគ្នាជាមួយនឹង idol បាទថាយ៉ាងបាឆាប់ឆាប់ខាងមុខនេះបាទបែរនេះព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2022មកយោងតាមរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយជាច្រើនរបស់កូរ៉េខាងត្បូងបានឲ្យដឹងថាជីមីនបាទសមាជិកក្រុម BTS តំណងជាអាចនឹងចូលរួមសហការជ្រៀងរួមគ្នាយ៉ាងពិសេសមួយមកក្នុង album ទលរបស់ Thyang បាទសមាជិកក្រុម Bigbang បាទដែលក្រងនឹងចែងនៅក្នុងខែមករាឆ្នាំក្រោយនេះបាទ Thyang បានខកខានចែង album ទលរបស់ខ្លួនរយៈពេលប្រមាណជា5ឆ្នាំទៅហើយបាទចាប់តាំងពីខែសីហា ឆ្នាំ2017មកម្ល៉េះបាទដោយ album ចុងក្រោយនោះបាទមានឈ្មោះថាបាទ바 vid witness បាទ witness បាទមកចំណាំជាមួយនឹងព័ត៌មានខាងលើនេះដែរបាទបានធ្វើឲ្យមហាជនអ្នកគាំទ្រចិញ្ចានបាទរំភើបស្ពោថាអាចនឹងកក្រើកខ្លាំងក្នុងវិស័យតន្ត្រីកូរ៉េខាងត្បូង from ទាំងពិភពលោកបាទបើសិនជាអឺបាទជាមួយតារា K-pop ទាំងពីរបានសហការគ្នាមិននោះបាទហើយអ្នកគាំទ្រទាំងអស់បាទក៏សាតូត្រេកអសម្រាប់ Jimin ផងដែរបើសិនជាកាពិតបាទប្រុសលោកអាចនឹងបានសម្ដែងរួមគ្នាជាមួយនឹង Idol ឬក៏រิ่มច្បងបាទដែលលោកគោរពស្រឡាញ់ខ្លាំងបំផុតមកក្នុងវិស័យសិល្បៈតាំងពីលោកពុំតាន់បានคล้ายជាតារា K-pop បាទ បងប្អូនសម្រាប់ការជួបទេសនារបស់ព្រះមេត្តពុកម៉ែបងប្អូនបាទសម្រាប់អ ઠવા នេះគឺមិនច្បាស់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ